បាទសួស្តីបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់ Channel គង់វិនអេកអេរបស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំនឹងនាំដំណឹងល្អសម្រាប់បងប្អូនដែលមិនទាន់មានគណនីបាញ់ណាន់បាទអញ្ចឹងបងប្អូននឹងមានឱកាសទទួលបាននៅ NFT របស់ Ronaldo ដែលគេហៅថា CR7 NFT Collection នេះបងប្អូនបាទអញ្ចឹងសម្រាប់ new user ចាប់ពីបងប្អូនបានមើលឃើញវីដេអូនេះបាទបងប្អូនគ្រាន់តែធ្វើការ sign up បាទចុះឈ្មោះ sign up បាញ់ណាន់ហើយបំពេញ KYC នោះបងប្អូននឹងទទួលបានបាទនឹងទទួលបាន NFT ណាបងប្អូនបាទគឺ NFT របស់នេះបងប្អូននេះ NFT ទាំងអស់នេះតែ NFT ទាំងអស់នេះបងប្អូនឃើញណាតម្លៃថោកថោកនេះមិនមែនទេគឺគេដាក់ដេញថ្លៃទេណាបងប្អូនបាទអញ្ចឹងបងប្អូននឹងទទួលបាន airdrop ណាបងប្អូនបាទគឺចំនួនមានកំណត់ហើយការ airdrop នេះផងដែរគឺនឹងទទួលបានរហូតដល់ 1.5 million មានន័យថាក្នុងមួយ user ខ្ញុំអត់ដឹងថាទទួលបានប្រមាណទេប៉ុន្តែអាចនឹងទទួលបានណាបងប្អូនបាទបើសិនជាបងប្អូនចុះឈ្មោះឲ្យបានមុនបាទចុះឈ្មោះឲ្យបានមុនថ្ងៃទី18 19បាទខែ12ឆ្នាំ2022ហ្នឹងណាបងប្អូនបាទអញ្ចឹងឥឡូវទៅថ្ងៃទី9ទេអញ្ចឹងខ្ញុំនិយាយនេះគឺសម្រាប់តែអ្នក user ទេចុះឈ្មោះយ៉ាងម៉េចគឺមានន័យថាបងប្អូនចុះឈ្មោះបាញ់ណាន់បើក account បាញ់ណាន់ថ្មីបាទដោយដាក់ referral code ទៅបងប្អូនបាទអញ្ចឹងបងប្អូនអាចចូលទៅកាន់ YouTube ទៅបងប្អូនបាទរបៀបចុះឈ្មោះយ៉ាងម៉េចខ្ញុំបានធ្វើវីដេអូជូនបងប្អូនហើយនេះនៅក្នុង channel គង់វិន XS នេះបងប្អូនចូលទៅទៅបងប្អូនឃើញវីដេអូមួយនេះបងប្អូនបាទនេះវីដេអូមួយនេះរបៀបបាទរបៀបបង្កើតនៃបាញ់ណាន់បាទអញ្ចឹងបងប្អូនខ្ញុំនឹងណែនាំឲ្យបងប្អូនដាក់ referral code ហើយគឺបងប្អូនត្រូវប្រើ referral code មួយនេះបងប្អូនណា2258-1565នោះបងប្អូននឹងមានឱកាសទទួលបាននៅ NFT CR7 មួយនេះបងប្អូនបាទអញ្ចឹងបាញ់ណាន់នឹង giveaway បាទ giveaway រហូតដល់ 1.5 million គឺច្រើនប៉ុន្តែយើងដឹងហើយថាបាញ់ណាន់គឺមានគេចុះឈ្មោះប្រើប្រាស់រាល់ថ្ងៃសម្រាប់ new user ណាបាទអញ្ចឹងបងប្អូនចុះឈ្មោះឲ្យបានមុនគេបាទបង្កើតគណនីឲ្យបានមុនគេសម្រាប់អ្នកថ្មីថ្មីនឹងមានឱកាសទទួលបានណាបងប្អូនបាទអញ្ចឹងបន្ទាប់ពីថ្ងៃ18-19ទៅគឺមានឱកាសទទួលបានណាបងប្អូនបាទអញ្ចឹងបើសិនជាយើងទទួលបាន airdrop នោះវានឹងផ្ញើចូលគណនីរបស់យើងហើយបាទនៅក្នុង NFT marketplace របស់បាញ់ណាន់ណាបាទអញ្ចឹងបើសិនជាបងប្អូនចុះឈ្មោះគាត់ដែលយើងបង្កើតគឺអត់បានទេយើងធ្វើការបំពេញ KYC ណាបងប្អូនបាទអញ្ចឹងនៅក្នុងវីដេអូរបស់ខ្ញុំផងដែរគឺខ្ញុំប្រាប់បងប្អូនមួយសេតបាទតកតងជាមួយនឹងការបង្កើតគណនីនិងបំពេញ KYC នៅក្នុងវីដេអូមួយនេះបងប្អូនបាទអញ្ចឹងបងប្អូនគំរិចពេលដែលបងប្អូនបង្កើតត្រូវតែដាក់ referral code ជាដាច់ខាតណាបងប្អូនបាទនេះដាក់ referral code នេះទើបបងប្អូនទទួលបានទើបបងប្អូនមានឱកាសបាទមានឱកាសទទួលបាននៅ NFT CR7 មួយនេះណាបងប្អូនបាទអញ្ចឹង NFT CR7 ហ្នឹងគឺមានតម្លៃបងប្អូនបាទគឺរដូវជាពិសេសរដូវ World Cup បែបនេះបាទរដូវ World Cup គឺអាចនឹងមានតម្លៃព្រោះវិញ NFT ទាំងអស់ហ្នឹងវាគឺជារបស់ Ronaldo បាទបងប្អូនដឹងហើយកីឡាកររ៉ូណាល់ដូគឺគាត់មានតម្លៃរយលានបងប្អូនបាទអញ្ចឹង NFT របស់គាត់ក៏មិនថោកដែរហើយបាញ់ណាន់បានចុះបានយកគាត់ជា NFT មួយណាបាទអញ្ចឹងពិតជាមិនធម្មតាទេបងប្អូនបាទខ្ញុំអត់ដឹងថាតម្លៃវាទៅថ្ងៃក្រោយវាថ្លៃដល់កម្រិតណាទេប៉ុន្តែគាត់ថាវាចំនួនរបស់វាមានកំណត់អញ្ចឹងបើសិនជាយើងពេលដែលយើងចុះឈ្មោះហើយបងប្អូននឹងអាចមានឱកាសទទួលបាន NFT របស់ហ្នឹងយើងរក្សាទុកទៅបាទរក្សាទុកជាអនុស្សាវរីយ៍ឬក៏ទៅថ្ងៃក្រោយទៅគឺអាចនឹងមានតម្លៃកម្រិតណាគឺយើងអត់ទាន់ដឹងដែរប៉ុន្តែបើសិនជាយើងអាចទទួលបាននៅ NFT របស់ហ្នឹងជាការល្អណាស់បងប្អូនបាទតែបើសិនជាបងប្អូនចង់បានបងប្អូនចូលទៅទិញប៉ុន្តែបច្ចុប្បន្ននេះបងប្អូនចង់ទិញក៏ទិញអត់បានដែរអធិថាវាដាក់តម្លៃហ្នឹងឯងគឺបងប្អូនអត់ទិញអត់បានទេនេះគឺជាតម្លៃដេញថ្លៃទេបងប្អូនបាទគឺតម្លៃដេញថ្លៃមានន័យថាវាអាចឡើងរហូតបាទឡើងរហូតអត់ចុះទេតម្លៃហ្នឹងណាអញ្ចឹងលោកថាតែម្ចាស់កម្មសិទ្ធិNFT មួយហ្នឹង
គាត់ព្រមលក់ឲ្យយើងនឹងតម្លៃណាមួយដែលគាត់ពេញចិត្តណាបងប្អូនបាទចុះបើសិនជាបងប្អូនមានឱកាសបាន free បងប្អូនមិនគួរតែយក free ទៅវាល្អជាងពួកថ្ងៃក្រោយវាអាចនឹងមានតម្លៃអញ្ចឹងណាបាទអញ្ចឹងបញ្ជាក់ម្ដងទៀតបងប្អូនដែលសម្រាប់ new userតែចុះឈ្មោះចាប់ពីឥឡូវនេះបាទមើលវីដេអូនេះគាត់ចុះឈ្មោះហើយបំពេញ KYC នោះបងប្អូននឹងទទួលបាន NFT ទាំងអស់ហ្នឹងហើយ NFT ទាំងអស់ហ្នឹងគឺវាមានច្រើនប្រភេទដែរបងប្អូនបាទបាទ NFT ទាំងអស់ហ្នឹងគឺវាមានប្រភេទជាមួយមកឲ្យបងប្អូនមើលបាទវាមានប្រភេទច្រើនរបស់វានេះគឺវាមាននេះ Super Super Rare បាទ Super Super Rare គឺវាកម្រកម្រណាកម្រកម្រជាងគេគឺវាមានតម្លៃថ្លៃជាងគេ Super Super RareSuper Rare និង Normal NFT បាទអញ្ចឹងហើយបើសិនជាយើងសំណាងល្អយើងបានទទួលបាន NFT ដែលថ្លៃថ្លៃអញ្ចឹងទៅណាបងប្អូនបាទអញ្ចឹង Binance បាន offer រហូតដល់ 1.5 million គឺច្រើនមែនតើណាបងប្អូនណាបាទអញ្ចឹងជាឱកាសពិសេសមែនតើសម្រាប់ new user បាទសម្រាប់ប្រទេសកម្ពុជាយើងបើសិនជាអាចបើសិនជាយើងចុះឈ្មោះឲ្យបំពេញ KYC បានត្រឹមត្រូវណាបងប្អូនត្រូវមើលវីដេអូនេះបងប្អូននឹងធានាថាបងប្អូននឹងទទួលបានKYC ជាប់បាទចុះឈ្មោះបានជោគជ័យនឹងទទួលបាន KYC ជាប់បងប្អូនគំនិតមើលវីដេអូមួយនេះបាទវីដេអូមួយនេះគឺខ្ញុំសម្រាយលំអិតបាទមិនថាបងប្អូនចុះឈ្មោះតាមកុំព្យូទ័រឬក៏ទូរស័ព្ទទេណាបងប្អូនបាទអូខេណាបងប្អូនអរគុណគឺអញ្ចឹងវីដេអូនេះគឺខ្ញុំចង់ណែនាំបងប្អូនតែប៉ុណ្ណឹងទេឲ្យបងប្អូនដឹងថា CR7 and NFT collection នេះគឺយើងអាចទទួលបាន free airdrop ក្នុងរដូវកាលនេះមុនថ្ងៃទីបាទមុនថ្ងៃទី18 19ណាបងប្អូនបាទឲ្យបានមុនថ្ងៃហ្នឹងណាបាទចុះឈ្មោះបានមុនថ្ងៃហ្នឹងហើយបំពេញ KYC ឲ្យបានជោគជ័យបាទអូខេអរគុណច្រើនបងប្អូនអរគុណសម្រាប់ទស្សនាវីដេអូមួយនេះបាទបើសិនជាចូលចិត្តកុំភ្លេចចុច like subscribe ដាក់រូបបណ្ដឹងផងហើយជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណបាយបាយ